អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពាក្យសម្ដីប៉ុន្មានម៉ាត់របស់នាយជើមធ្វើឲ្យឪពុកម្ដាយឈុនសវណ្ណភក្តីស្ទើរទប់ទឹកភ្នែកមិនបានមហាជនទាំងក្នុងនិងក្រៅសិល្បៈប្រកាសជាដឹងច្បាស់ហើយថាតារាចម្រៀងរបស់ផលិតកម្មសាន់ដេនាយជើមគឺជាបងប្អូនធរស្រឡាញ់គ្នាស្លាប់រស់របស់លោកឈុនសវណ្ណភក្តីអស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះកាលពីពេលថ្មីៗនេះនាយជើងបាននិយាយពាក្យប៉ុន្មានម៉ាត់ទៅកាន់អ្នកមានគុណទាំងទ្វេរបស់លោកដោយបានរៀបរាប់ថាខ្ញុំស្រឡាញ់ប៉ាម៉ាក់ខ្លាំងហើយខ្ញុំក៏មិនបានចាត់ទុកប៉ាម៉ាក់ជាឪពុកម្ដាយធរនោះទេតែខ្ញុំទុកលោកទាំងពីរជាឪពុកម្ដាយបង្កើតទី2របស់ខ្ញុំហើយចិត្តដែលខ្ញុំស្រឡាញ់លោកទាំងពីរគឺមិនផ្លាស់ប្ដូរឡើយស្រឡាញ់ជារៀងរហូតមិននិយាយបានតែមាត់នោះទេក្រន់ទៅលើសម្ដីរបស់នាយជើងភ្លាមបានធ្វើឲ្យឪពុកម្ដាយឈុនសវណ្ណភក្តីឬនាយក្តីរំភើបស្ទើរទប់ទឹកភ្នែកមិនចង់បានដោយគ្មានពាក្យអ្វីនឹងនិយាយដោយលោកក៏បានមានពាក្យប៉ុន្មានមកថាប៉ាម៉ាក់ក៏ស្រឡាញ់កូនវិញដូចគ្នាកូនប្រៀបដូចជាកូនបង្កើតរបស់ប៉ាម៉ាក់ដែរពេលកូនមានរឿងមិនសប្បាយចិត្តប៉ាម៉ាក់ក៏មិនសប្បាយចិត្តដូចគ្នាពេលកូនមានរឿងសប្បាយចិត្តប៉ាម៉ាក់ក៏សប្បាយចិត្តដូចគ្នាចំណែកឯឈុនសវណ្ណភក្តីវិញក្រោយពីបានលើសម្ដីនាយជើមស្រឡាញ់គ្រប់ឪពុកម្ដាយខ្លួនដោយឪពុកម្ដាយបង្កើតដូច្នោះលោកសប្បាយចិត្តយ៉ាងខ្លាំងភ្លាមៗនោះលោកក៏បានប្រាប់ទៅប្អូនធរវិញថាបងក៏ដូចគ្នាស្រឡាញ់គ្រប់អ្នកមានគុណរបស់ប្អូនទុកដូចជាម្ដាយទី2របស់ខ្ញុំដែរចានេះគឺជាទំនាក់ទំនងដែលស្រឡាញ់គ្នាហាក់បីដូចជាគ្រួសារតែមួយរបស់នាយជើមនិងឈុនសវណ្ណភក្តីដែលពួកគាត់ជាបងប្អូនធំនឹងគ្នាពិតមែនប៉ុន្តែហាក់បីដូចជាបងប្អូនបង្កើតមិនថាតែឪពុកម្ដាយទាំងសងខាងនោះទេគឺពួកគាត់ស្រឡាញ់ទុកដូចជាឪពុកម្ដាយបង្កើតរបស់ខ្លួនអញ្ចឹងដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា